បាទសូមគោរពជម្រាបសួរបងប្អូនអស់គ្នាដែលមានបញ្ហាអសម្បត្តិសុខភាពបងប្អូនមានបញ្ហាខ្សោយណាមិនលើកសោះឆាប់ចេញណាបាទអញ្ចឹងនេះខ្ញុំមកបង្ហាញនៅឆ្នាំ ចឹងបងប្អូនអាចសាកល្បងបានណាជាមួយនឹងឆ្នាំ 5 ស្រាប់ដែលជួយសម្រួលបងប្អូនឲ្យមានអាការៈដូចខ្ញុំរៀបរាប់មិញនេះបាទអានេះប្រភេទឆ្នាំ ខ្មែរបាទឆ្នាំឫឈើខំចិត្តសុខសាន្តតែម្ដងហើយបើនិយាយពីស្រាវិញគឺយើងប្រកាសមកលុយ%តែស្រាហ្នឹងបិទពីកហ្នឹងធានាបានថាគឺមិនប៉ះពាល់ដល់បងប្អូនមានបញ្ហាពុលនោះទេដូចតាមអាយ៉ាងមិនមានបញ្ហាបែបហ្នឹងអញ្ចឹងណាអញ្ចឹងគឺខ្ញុំសម្រាប់សម្រាប់ណាគឺច្ប